គម្ពីរទំនុកតម្កើងជំពូក105អោសុំអរព្រះគុណដល់ព្រះយេហូវ៉ាហើយអំពាវនាវដល់ព្រះនាមទ្រង់ចូលសម្ដែងពីអស់ទាំងការរបស់ទ្រង់នៅកណ្ដាលសាសទាំងប៉ុន្មានចូលជ្រៀងថ្វាយទ្រង់ចូលជ្រៀងសរសើរដល់ទ្រង់ចុះចូលគិតរំពឹងពីអស់ទាំងការអស្ចារ្យរបស់ទ្រង់ចូលយកព្រះនាមបរិសុទ្ធរបស់ទ្រង់ជាទីអំណរព្រឺព្រួចចុះត្រូវឲ្យអស់អ្នកដែលស្វែងរកព្រះយេហូវ៉ាមានចិត្តរីករាយឡើងចូលរកព្រះយេហូវ៉ានិងព្រះជាស្ដារបស់ទ្រង់ចូលរកព្រះភ័ក្ត្រទ្រង់ជានិច្ចត្រូវឲ្យនឹកចាំពីការអស្ចារ្យដែលទ្រង់បានធ្វើហើយពីការចម្លែកនិងបញ្ញត្តិទាំងប៉ុន្មានដែលចេញពីព្រះអស់ទ្រង់មកអស់ពុទ្ធពងនៃអាប់រ៉ាហាំជាអ្នកបម្រើទ្រង់គឺអស់ទាំងកូនចៅរបស់យ៉ាកុបជាពុទ្ធអ្នករើសតាំងរបស់ទ្រង់អើយទ្រង់ជាព្រះនៃយើងខ្ញុំព្រះនាមជាព្រះយេហូវ៉ាឯបញ្ញត្តិទាំងប៉ុន្មានរបស់ទ្រង់ក៏នៅពេញពីលើផែនដីទ្រង់បាននឹកចាំពីសេចក្តីសញ្ញាទ្រង់ជានិច្ចគឺជាព្រះបន្ទូលដែលទ្រង់បានបង្កប់ដល់មនុស្សទាំងពាន់ដំណរជាសេចក្តីសញ្ញាដែលទ្រង់បានតាំងនឹងអាប់រ៉ាហាំនិងសម្បត្តិដែលទ្រង់បានសម្បត្តិនឹងអ៊ីសាអផងក៏បានតាំងសេចក្តីនោះដល់យ៉ាកុបទុកជាច្បាប់គឺដល់អ៊ីស្រាអែលសម្រាប់ជាសេចក្តីសញ្ញាដល់នឹងអកលជានិច្ចដោយបន្ទូលថាអញនឹងឲ្យស្រុកកណ្ដាលដល់ឯងទុកជាចំណែកមរតករបស់ឯងគ្រានោះគេមានគ្នាចំនួនតិចមានតិចណាស់ហើយក៏គ្រាន់តែស្នាក់នៅក្នុងស្រុកនោះផងគេជាអ្នកដើរចុះឡើងពីនគរមួយទៅនគរមួយហើយពីស្រុកមួយទៅដល់សះមួយទៀតតែទ្រង់មិនបាក់ឲ្យអ្នកណាសង្កត់សង្កិនគេឡើយទ្រង់បានផ្ចាលទាំងពួកស្ដេចដោយយល់ដល់គេដោយថាកុំឲ្យប៉ះពាល់នឹងអ្នកដែលអញបានចាក់ព្រេងតាំងឲ្យហើយកុំឲ្យប្រទូស្រាយដល់ពួកហោរារបស់អញឡើយទ្រង់បានបង្កប់ឲ្យមានអំណត់កើតឡើងក្នុងស្រុកក៏បានផ្ដាច់អស់ទាំងអាហារផងទ្រង់បានចាត់មនុស្សម្នាក់ឲ្យទៅមុនគេគឺយូសែបដែលត្រូវលក់ទៅធ្វើជាខ្ញុំបម្រើជើងគាត់ត្រូវរត់រួតជាប់ដោយចំណងហើយមានច្រវាក់ដែកជាប់នៅប្រាណព្រះបន្ទូលនៃព្រះយេហូវ៉ាបានល្បងលោកគាត់ដរាបដល់កំណត់ដែលពាក្យគាត់បានសម្រេចទើបស្ដេចបានចាត់គេទៅដោះលែងគាត់ចេញគឺជាអ្នកដែលគ្រប់គ្រងលើសះផ្សេងៗបានស្រាយគាត់ឲ្យរួចក៏បានតាំងគាត់ឡើងឲ្យធ្វើជាម្ចាស់លើដំណាក់ហើយជាអ្នកគ្រប់គ្រងលើព្រះរាជទ្រព្យទាំងអស់ឲ្យមានអំណាចនិងចាប់ចងពួកវងនៃស្ដេចតាមចិត្តបានហើយនៅបង្ហាត់បង្រៀនឲ្យពួកចាស់ទុំនៃស្ដេចមានប្រាជ្ញាឯអ៊ីស្រាអែលក៏ចូលមកក្នុងស្រុកអេស៊ីបដែរគឺយ៉ាកុបបានស្នាក់នៅក្នុងស្រុករវហាំព្រះទ្រង់ក៏ចម្រើនរាជទ្រង់ឲ្យច្រើនឡើងក្រៃលែងព្រមទាំងឲ្យមានកម្លាំងលើសជាងពួកដែលតោះតាំងនៅគេផងទ្រង់បានបំផ្លាស់បំប្រែចិត្តសាសនោះឲ្យស្អប់ដល់រាជទ្រង់វិញឲ្យគេបានប្រព្រឹត្តដោយកិច្ចកលចំពោះពួកបម្រើទ្រង់រាជទ្រង់ចាត់ប្រើម៉ូសេជាអ្នកបម្រើទ្រង់និងអេរ៉ូនដែលទ្រង់បានរើសយកលោកទាំងពីរនោះក៏សម្ដែងទីសម្គាល់របស់ទ្រង់នៅកណ្ដាលសាសនោះនឹងការយ៉ាងអស្ចារ្យនៅក្នុងស្រុករបស់ហាំទ្រង់ចាត់ប្រើសេចក្តីងងឹតមកបណ្ដាលឲ្យស្រុកងងឹតតទៅលោកមិនបានទទឹងនឹងព្រះបន្ទូលរបស់ទ្រង់ទេទ្រង់ក៏ធ្វើឲ្យទឹកនៅស្រុកគេត្រឡប់ទៅជាឈាមហើយឲ្យត្រីទាំងអស់ស្លាប់ទៅស្រុកគេដេះដាស់ទៅដល់កង្កែបរហូតដល់ទៅក្នុងបន្ទប់នៃស្ដេចផងទ្រង់មានបន្ទូលនោះក៏មានរុយទាំងហ្វូងមកក៏មានចៃនៅគ្រប់ក្នុងព្រំស្រុកគេទ្រង់ប្រទានឲ្យគេមានព្រលចំនួនភ្លៀងហើយភ្លើងក៏ឆេះនៅក្នុងស្រុកគេទ្រង់បានវាយអស់ទាំងដើមទំពាំងបៃជូនិងដើមល្វារបស់គេក៏បំបាក់អស់ទាំងដើមឈើនៅព្រំទីរបស់គេទ្រង់មានបន្ទូលនោះក៏មានកណ្ដូបមកព្រមទាំងចង្រិតឥតកណនីសត្វទាំងនោះបានស៊ីអស់ទាំងដំណាំក្នុងស្រុកក៏ស៊ីទាំងផលកើតពីដីរបស់គេផងទ្រង់បានប្រហារអស់ទាំងកូនច្បងនៅក្នុងស្រុកគេគឺជាដើមកម្លាំងរបស់គេទាំងប៉ុន្មានទ្រង់បាននាំរាជទ្រង់ចេញមកមានជាប់ទាំងប្រាក់និងមាសផងនៅក្នុងអស់ទាំងពូជអម្បូរនោះគ្មានអ្នកណាមួយក្រាក់ចិត្តឡើយកាលគេបានចេញទៅផុតហើយនោះពួកសាសអេស៊ីបក៏អស់សប្បាយបាត់មានសេចក្តីស្ញាញ់ខ្លាចចំពោះពួកអ៊ីស្រាអែលជាខ្លាំងទ្រង់បានលាតពពកសម្រាប់គ្រប់បង្គេព្រមទាំងភ្លើងសម្រាប់បំភ្លឺនៅពេលយប់គេទូលសងនោះទ្រង់ក៏នាំហ្វូងគ្រួចមកហើយបានចំអែតគេដោយអាហារនៅស្ថានសួគ៌ទ្រង់បំប្រេះថ្មដានោះមានទឹកផុសចេញមកហូរសាយតាមកន្លែងហួតហែងដូចជាទន្លេត្បិតទ្រង់បាននឹកចាំពីព្រះបន្ទូលដ៏បរិសុទ្ធរបស់ទ្រង់ហើយពីអាប់រ៉ាហាំជាអ្នកបម្រើទ្រង់ដែរទ្រង់បាននាំរាជទ្រង់ចេញមកដោយសេចក្តីរីករាយគឺជាពួកអ្នកដែលរើសតាំងរបស់ទ្រង់ដោយច្រៀងបណ្ដា
รงก็ประดินสรบประบันตะโกดตีจังเป็นมันอ้อยดอกเกย์เกย์บานจับยบพอลในสนาได้ระบบสักแตงนุกตุกเจือระบบพองคลุนดำใบอ้อยบานกันตามสิกได้ประหยัดตรงหายปรับประตามกฤตวินัยระบบตรงพองโจสสาดอลประเยโฮวาเจ้า